លោកខាត់ចែមប្រតិកម្មចំពោះប ائ កជនដែលយកប័តខ្លួនច្រៀងហើយផ្្លត់ផ្្លត់ភ្លឹកភ្លេកគឺមកពីបញ្ហាមួយនេះបងប្អូនជាទីគ្រប់រອບអានមកចាស់ប័តលោកខាត់ចែមមកចាស់ប័តដៃអីលវត់លវុននៅពេលថ្មីថ្មីនេះប្រតិកម្មជាមួយនឹងលោកស៊ឹមច័ន្ទពលឺក្រោយពេលដែលលោកស៊ឹមច័ន្ទពលឺបានយកប័តនេះទៅច្រៀងហើយផ្្លត់ផ្្លត់ភ្លឹកភ្លេកដែលបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំង តែគណៈកម្មការហាក់បីដូចជាមិនសូវចាប់ចំពោះលោកសឹមច័ន្ទពលិលនោះទេនៅប្រែតែកមានករណីច្រៀងភ្លាត់នោះដូចក្នុងកម្មឲ្យប្រចាំរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្តតាមទៀតលោកខាត់ចាំជាម្ចាស់បតរបាំចងស្នែដែលបតមួយនេះគឺលោកបានចេញតាំងពី14ឆ្នាំមុននៅក្នុងផលិតកម្មរក នេះបាននិយាយពាក់ព័ន្ធជាមួយនឹងបែកជន Cambodian Idol រដូវកាលទី4វគ្គ Live Show នៃសัปดาห์ទី5គឺលោកសំច័ន្ទពលលឺដែលត្រូវបានអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមធ្វើការរិះគន់លោកជៀងប៉ាត់មួយនេះគឺមិនកើតគឺសម្លេងអន់ជាងអ្នកធ្លាក់រហូតដល់មានចំណល់ថាហើយទៅវិញបានជាលោកសំច័ន្ទពលលឺបានឈានដល់វគ្គនេះដោយលោកខាត់ចែមអាអាងតាមប៉ិតទៅគឺបែកភិបម្នាក់នេះ มันແມ່ນលោកច្រៀងมันព្រោះនោះនោះទេគឺច្រៀងបានតែតាមលោកកត់មឺថាវាអាចមកពីបញ្ហាសុខភាពបានជាកន្លែងខ្លះរៀងផ្្លាត់ៗនិងតិចតួចតិចតួចលោកខាត់แจมបានប្រាប់នៅគោធំនៅក្នុងថ្ងៃទី20ខែសីហាថាមិនថាតែលោកសុមច័ន្ទពលលឺឬក៏តារាច្រៀងថ្មីនោះទេសម្ប័យតែតារាច្រៀងអាជីពរອບឆ្នាំក៏មានពេលខ្លះនៅតែផ្្លាត់ដែរ ហើយរឿងនេះគឺកើតឡើងដោយសារតែនៅពេលមានបញ្ហាសុខភាពមិនសូវល្អនីឯងតារាសាន់ដេយ៍រូបនេះគឺបានបំតាមទីតថាពលលើជ្រៀងបတ်របាំចောင်းស្នាចាប់ផ្ដើមចូលដំបូងបានល្អតែត្រង់ឃ្លាបងសោមធ្នាក់ធំគឺធ្វើមិនសូវបានល្អសោះគឺមកពីគាត់នឹងមានសុខភាពតែម្ដងហើយ ਲੋ កបានបន្តទីតថាបើបែកភាពរូបនេះជ្រៀងបတ်ផ្សេងប្រហែលជាមិនអីទេ តែរើសយកប័តនេះឲ្យគាត់ច្រៀងដែលមើលទៅគឺมันស័កសម្មជាមួយនឹងគាត់ទេខណៈដែលលោកក៏ធ្លាប់ឃើញលោកពលឺច្រៀងប័តដតីធ្វើបានល្អច្រើនដែរក្រៅតែនៅតែមានការលើកទឹកចិត្តដល់បែកភិបសុំច័ន្ទពលឺលោកខាត់แจមលោកក៏បានឲ្យដឹងផងដែរថាប័តរបាំច ong ស្នៃនេះគឺទៀមទៀនអ្នកដែលចង់យកទៅច្រៀងចេះអឿនឲ្យเติបអាចច្រៀង ចម្រៀងមួយបទនេះបានល្អហើយថ្ងៃក្រោយបើមានបងប្អូនចង់លើកយកបទចម្រៀងរបស់លោកយកទៅប្រឡងគឺបាទត្រូវការលោកជួយណែនាំឬបង្រៀនពីបច្ចេកទេសនៃការច្រៀងបទរបស់លោកឲ្យបានត្រូវនិងលោកសោមស្វាគមន៍ជានិច។លោកខាត់แจមលោកបានឲ្យដឹងទៀតថានៅក្នុងនាមជាតារាចម្រៀងម្នាក់លោកមានក្តីរំភើបរីករាយជាពន់ពេកនៅពេលខ្លះ លួចញញឹមតែម្នាក់ឯងថែមទៀតផងនៅពេលដែលឃើញបងប្អូនបងប្អូនចំនួនក្រៅបានលើងជោគបំរំចម្រៀងរបស់โลกយកទៅបកស្រាយបើទោះបីជាមើលទៅពេលខ្លះឃើញមានចំណុចខ្វះខាតតិចតួចក្ដីប៉ុន្តែโลกមានការថ្លែងអំណរអគុណដល់អ្នករៀបចំកម្មវិធីប្រឡងចម្រៀងកម្រិតថ្នាក់ពិភពโลกទាំងអស់រួមទាំងហងមាសផងដែរដែលរៀបចំមាន Cambodian Idol នេះឯង គឺដើម្បីឲ្យបងប្អូននឹងបានបញ្ចេញសមត្ថភាពនិងយកបົດចម្រៀងល្បីៗរបស់លោកក៏ដូចជាតារាផ្សេងៗយកមកបកស្រាយឡើងវិញដែលធ្វើឲ្យបົດចម្រៀងទាំងនោះនៅតែរស់រវើកនិងត្រូវគ្រប់សម័យកាលផងដែរលោកខាត់เจมបានខ្លាយទៅជាតារាចម្រៀងលំដាប់ជួរមុខរបស់ផលិតកម្ម Sunday ហើយខ្លាយពេលដែលលោកគឺគ្មានកម្រងចាក់ចែងពីផលិតកម្ម Thom មួយនេះទៅផលិតកម្មផ្សេង lain ព្រោះលោកមានក្តីសង្ឃ ជាមួយនឹងដំណុំត្រនុំមួយនេះលោកបានឲ្យដឹងផងដែរថាទោះបីជាពេលនេះលោកមានបົດថ្មីចាញ់ជាបន្តបន្ទាប់នៅសាន់ឌីក៏ដោយនៅពេលដែលជ្រៀងសម្ដែងតាមកម្មវិធីទាំងឡាយលោកនៅតែលើកយកបົດចម្រៀងរបស់លោកនៅក្នុងផលិតកម្មរោកដែលល្បីតាំងពីជាង10ឆ្នាំមុនយកមកបកស្រាយនៅក្នុងកម្មវិធីជាច្រើនដើម្បីឲ្យ fan fan បានទស្សនាជ្រៀងផ្ទាល់ នេះគឺដូចជាបົດរបាំចងស្នែស្ដាយក្រ ாய் និងរយពាន់ផ្សាយសាជាដាំដែលឃើញឲ្យបងប្អូននៅតែស្គាល់និងចងចាំដកជាប់ករអូបបេះដូងជិនិកដូចក្នុងព័រមៀននេះមានប៉ុណ្ណឹងដើម្បីទៅទៅបាននៅព័រមៀនថ្មីថ្មីបន្តតាមទៀតសូមមេត្តាជួយ subscribe និង like ខ្ញុំបាទសូមអរគុណនិងសូមគ្រប់លា